กลายโลกตั้งสมาธิเจ้าท่อลายกลมเปรียสะอาดก็สร้างสะอาดเหมือนเต้นพระอภิธรรมสำหรับมนุษย์โลกพระอภิธรรมพระองค์สำแดงสำหรับตุกตาเนียบ้าคือในเลขาตาลพันธ์ต่อไปพระองค์จะไปทำตาลพันธ์พระองค์จะได้มีโกสังกัดThe life of the Buddhist means like they have limited only 5,000 years. And that 5,000 years means like not after 5,000 years the Buddhism is disappeared, no. But the enlightened one, the enlightened one.
ូនទាំងអស់គ្នានឹងមិនអាចឆ្លងផុតការចាស់បានទេហើយអញ្ចឹងធម្មជាតិរបស់បងបងភ័យបងថាអូមិនអាចចាស់ហើយរបៀបទីឃើញឈ្មោះបងថាឈ្មោះដូចគេចឹងណាហើយថាគឺមិនទៅឯកម្មការឈ្មោះនឹងទៅនេះបងទៅពេលនេះបងឃើញអាពេលវត្តសង្សារការកើតចាស់ឈ្មោះស្លាប់ទៅបងមានការភ័យខ្លាចអញ្ចឹងទៅបងជ្រើសរើសយកផ្លូវមួយគឺទៅគូយើងទៅដល់ថ្ងៃនេះបោះពូយើងទៅមានមានគេដើម្បីសេចក្តីសុខខ្លួនឯងយើងឃើញថាខ្លួនឯងមានសេចក្តីសុខណាស់ប៉ុន្តែយើងមានគេជិះចាប់ពិសារទៅក្នុងវល់របស់យើងនិយាយចាប់បានសុខណាស់ណាចាអញ្ចឹងបងឃើញតែខ្លះចង់បានសុខខ្លួនឯងធ្វើឲ្យគេជិះចាប់សុខសាហ្នឹងគឺការកើតចាស់ឈឺស្លាប់ហ្នឹងបងដើម្បីការកាត់ចោលកន្លែងហ្នឹងគឺព្រះអង្គត្រូវលះបង់អ្វីគ្រប់យ៉ាងចូលព្រៃស្វែងរកសេចក្តីសុខតាមបាទតែលេខមកកាត់នេះតែគឺហើយដែលបងជាជាគ្រូគឺថ្ងៃដែលព្រះអង្គគឺថ្ងៃដែលពុទ្ធរបស់ព្រះអង្គកើតតែរហូត